នេះបងប្អូនតំណងឯងបងប្អូនត្រីហ្នឹងបានត្រីបងប្អូននេះទឹកអឺ7 7ខ្ចីបាទទឹកត្រី7ខ្ចីបងប្អូនបុកវាហ្នឹងហើយជ្រលក់ជាមួយត្រីរៀលជាងនេះប្រឡាក់ហើយឡែមឡែមបងប្អូនអូយឆ្ងាញ់ដែរតើបងប្អូនស្រួយបាទជាតិបងប្អូនបាទដល់ត្រីជាតិយូរយូរម្ដងតែអត់ស្អីធុញដែរទេបងប្អូនត្រីវាបាទប៉ុន្តែយើងចៀនយើងអត់បានអាំងបងប្អូនបើអាំងឆ្ងាញ់ទេបាទយើងអត់មានអីចៀនអត់មានអីកន្លែងអាំងអញ្ចឹងណាបាទបានតែទឹកត្រីបុក7ខ្ចីទៀតអឺអែមណាស់តាបងប្អូននេះដាក់ម៉ាក់ម៉ាត់ទៀតមើលយ៉ាងម៉េចតាឆ្អឹងវាឡើងស្រួយបងប្អូនបាទដើម្បីតែក្បាលក៏ទៅដែរទៅនឹងអស់ហើយបាទ តំណងបងប្អូនអើយណារួចបាយទៀតហើយបងប្អូនមកពេលទៀតហើយបងប្អូនអើយបាទឆ្ងាញ់បងប្អូនអត់មានបោះឆ្អឹងបើអីចោលទេបងប្អូនអើយទាំងអស់បងប្អូនបាទស្រួយបាទអរគុណបងប្អូនដែលបានទស្សនា។